ធនាគារជាតិនៃកម្ពុជាក្នុងយុទ្ធនាការស្រឡាញ់ប្រាក់រៀលខ្មែរឧបត្ថម្ភកម្មវិធីដោយ OSV World Cambodia ឯកទេសព្យាបាលសុខភាពសុខភ័ណ្ឌនូដំភាពការរៀបចំយុទ្ធនាការស្រឡាញ់ប្រាក់រៀលខ្មែរធនាគារជាតិនៃកម្ពុជាបានចេញសេចក្តីជូនដំណឹងចំពោះសាធារណជនឲ្យបានជ្រាបថាចាប់ពីថ្ងៃទី16រហូតដល់ថ្ងៃទី26ខែកញ្ញាឆ្នាំ2019នេះប្រជាពលរដ្ឋដែលមានក្រដាសប្រាក់រៀលចាស់ឬរហែកអាចដូរយកក្រដាសប្រាក់ថ្មីបាននៅតាមសាខាធនាគារជាតិនៃកម្ពុជារាជធានីខេត្ត